ារី2នាក់បានឈ្លោះគ្នាផ្អើលកណ្ដាលត្រៀតតែម្ដងដោយសារតែរឿងជំរងចម្រាស់ថាម្នាក់ចង់ទៅក្លឹបហើយម្នាក់ទៀតគឺមិនចង់ទៅបាទគឺនារី2នាក់ដែលជាបងប្អូនជីដូនមួយនឹងគ្នាបានឈ្លោះប្រកែកគ្នាផ្អើលសមាជិកទាំងកណ្ដាលត្រៀតក្រោយពីបបួលគ្នាទៅរួមក្លឹបហើយម្នាក់ទៀតហាមមិនឲ្យទៅហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង2រំលងអាធ្រាត្រឈានចូលថ្ងៃទី28កក្កដាឆ្នាំ2015នេះនៅចំណុចការ៉ាសាំងកាតិចខាងត្បូងកូស្ពីនអាកា7មករាស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខប្រពន្ធព័ត៌មានក្បែរកើតហេតុថាមុនពេលកើតហេតុនារីទាំងពីរនាក់បានចូលមកក្នុងម៉ាត់នៅកន្លែងកើតហេតុដោយខាងនារីជាប្អូនស្រីនិយាយថាពិបាកចិត្តចង់ផឹករួមលេងសប្បាយនៅក្លឹបតែត្រូវនារីជាបងស្រីហាមមិនឲ្យទៅដែលនិយាយថាបើចង់ផឹកផឹកនៅក្នុងម៉ាត់បានហើយប្រពន្ធបន្តថាគ្រានោះនារីជាបងប្អូនក៏បាននារីជាប្អូនក៏បានដើរចេញពីម៉ាត់បំងទៅក្លឹបតែនារីជាបងខាត់ទាញដៃឲ្យឡើងម៉ូតូដុតទៅផ្ទះវិញតែនារីជាប្អូនមិនព្រមក៏ប្រទាញប្រទួងគ្នាពេញមុខកម្មមុខការសាំងផ្អើដល់សមាជិកទាំងយប់តែម្ដងបើតាមសមាជិកបានដឹងថាក្រោយពេលចោះជួយសម្រួលភាគីទាំងសងខាងបានត្រូវរើគ្នាវិញនិងព្រមជិះម៉ូតូទៅផ្ទះវិញខណៈដែលមនុស្សជាច្រើនកំពុងចោមរោមមើលដោយហួសចិត្ត